ក្នុងក្រុមហ៊ុន RMA Group Cambodia ក្រុមហ៊ុន RMA Group Cambodia នឹងផ្តល់ឱកាសការងារជាច្រើនកន្លែងនៅថ្ងៃពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2020នេះតាមរយៈអនឡាញផ្សាយបន្តផ្ទាល់នៅថ្ងៃទី14 15វិច្ឆិកាចាប់ពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចសម្រាប់សិស្សនិស្សិតនិងអ្នកដែលកំពុងស្វែងរកការងារធ្វើនិងមានបំណងធ្វើការនៅក្នុងក្រុមហ៊ុន RMA Group Cambodiaអាចត្រៀមប្រវត្តិរូបសង្ខេប CV ដាក់ពាក្យតាមអនឡាញតាមរយៈគេហទំព័រ www.careerfair.nea.gov.kh